ជម្រាបសួរអង្គការ WaterSHED ធ្វើការចែករំលែកជាច្រើនពាក់ព័ន្ធការពង្រឹងប្រព័ន្ធដូច្នេះនាងខ្ញុំសូមធ្វើការចែករំលែកពីការពង្រឹងប្រព័ន្ធដោយបែងចែកពាក្យនេះជា2ទី1គឺពាក្យថាពង្រឹងនិងពាក្យទី2គឺប្រព័ន្ធប្រព័ន្ធប្រៀបដូចជាគ្រឿងម៉ាស៊ីនដែលត្រូវការសាំងត្រូវការបំណែកតូចៗនៃគ្រឿងម៉ាស៊ីនហ្នឹងដើម្បីឲ្យម៉ាស៊ីនទាំងមូលដំណើរការបើផ្នែកណាមួយនៃគ្រឿងម៉ាស៊ីនហ្នឹងអត់ដើរម៉ាស៊ីនទាំងមូលក៏ដើរដែរការពង្រឹងប្រព័ន្ធដូចគ្នាបើសិនជាភ្នាក់ងារណាមួយក្នុងប្រព័ន្ធនឹងអត់ដំណើរការប្រព័ន្ធទាំងមូលក៏ដើរដែរកណៈវរជិតយើងធ្វើការពង្រឹងប្រព័ន្ធអនាម័យដែលក្នុងនោះមិនមែនសម្ដៅលើតែប្រគួនមួយទេប៉ុន្តែសម្ដៅទៅលើការពង្រឹងភ្នាក់ងារទាំងឡាយដែលនៅក្នុងការសាងសង់ប្រគួនមួយឲ្យដំណើរការឲ្យមានប្រសិទ្ធភាពនិងមានអរន្តរភាពដែលក្នុងនោះមានអ្នកចូលរួមធ្វើការសាងសង់ប្រគួនតាំងពីដើមដល់ចប់ហ្នឹងហើយនឹងអ្នកទិញប្រគួនទៀតទៅប្រើប្រាស់អង្គការក្រៅរដ្ឋាភិបាលហើយនឹងរៀបរដ្ឋាភិបាលថ្នាក់ក្រោមជាតិនិងថ្នាក់ជាតិដែលចូលរួមក្នុងការជំរុញការទប់ពីនិតទីដើមគេពង្រឹងប្រព័ន្ធអនាម័យឲ្យមានអរន្តរភាពដើម្បីអីយើងនិយាយអំពីអត្ថប្រយោជន៍នៃការដែលមានប្រព័ន្ធអនាម័យមួយដែលមានអរន្តរភាពគឺជួយឲ្យប្រព័ន្ធទាំងមូលដាក់ដំណើរការដោយខ្លួនឯងដោយមិនចាំបាច់ភ្នាក់ងារណាមួយទេដែលក្នុងនោះធ្វើឲ្យ NGO មួយចំនួនដែលធ្វើការលើរឿងនោះអាចដកខ្លួនបានដោយកណិវរជាតិជាដើមទី2បើប្រព័ន្ធនឹងមួយមានអរន្តរភាពធ្វើឲ្យសេវាកម្មទាំងឡាយដូចជាប្រព័ន្ធគ្រប់គ្រងកាកសំណល់លាមកនោះក៏ធ្វើទៅបានប្រសិទ្ធភាពនិងប្រសិទ្ធផលហើយផលប៉ះពាល់ទៅលើបរិស្ថាននិងសុខភាពសាធារណៈក៏មានកម្រិតទីសូថាវរិជ្ជធឺនឹងតែឯងមែនអត់ទេយើងធ្វើការជាមួយភ្នាក់ងាររដ្ឋាភិបាលទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិខ្សែបដោតក្រសួងមហាផ្ទៃក្រសួងអវជនបតយើងក៏ធ្វើការជាមួយភ្នាក់ងារឯកជនអង្គការក្រៅរដ្ឋាភិបាលដែលធ្វើការរឿងអនាម័យនិងទឹកស្អាតយើងក៏ធ្វើការជាមួយនឹងអ្នកផលិតប្រគួននៅក្នុងក្រុមជាតិផងដែរអរគុណ